បាទជ្រាបសួរអស់លោកអ្នកនាងមានស្ដាប់វិទ្យុខ្មែរពិភពលោកជាទីគោរពរាប់អានខ្មែរយើងឆ្លោះគ្នាច្រើនណាស់បាទតាំងពីសតវត្សទី15រហូតមកខ្មែរកម្មខ្មែរវក់វីបងប្អូនឯងឆ្លោះគ្នាសម្រាប់គ្នាក៏មានព្រោះតែអំណាចនិងលុយកាក់ប្រកាសទ្រព្យសម្បត្តិយើងនាំគ្នាស្រែកអំពាវនាវពីសាមគ្គីធម៌ពីការចាំបាច់ដែលខ្មែរត្រូវតែចងបាច់គ្នាដូចចង្កឹះមួយបាច់គេកាច់មិនបានយើងម្នាក់សុទ្ធតែដឹងសុទ្ធតែបានទទួលស្គាល់ពីការចាប់ដៃគ្នាប្រឈមមុខនឹងសត្រូវរួមតែមានឱកាសតិចណាស់ដែលខ្មែរចេះរួបរวมសាមគ្គីខ្ញុំមិនមែនជាអ្នកប្រាជ្ញរាជបណ្ឌិតឬក៏ជាវិញ្ញូជនដែលអាចស្វែងរកពាក្យអធិប្បាយចំពោះជំងឺខ្មែរមួយនេះបាននោះទេបើឲ្យចេះតែថាទៅអាចនឹងថាបានខ្លះតែពុំមែនជាចម្លើយពិតទៅនឹងបញ្ហាខ្មែរប្រឆាំងខ្មែរនេះឡើយខ្ញុំអាចនិយាយថាមកពីខ្មែរសុទ្ធវារកមិនបានក៏មិនដឹងឃើញតែពួកកូនកាត់បើមិនកាត់ចិនកាត់យួនកាត់ឡាវកាត់សៀមទេក៏កាត់ភ្នងកាត់គួយរដែសម្រែទំពួនបាទមនុស្សអាក្រក់ចង្រៃរុំរុកម្នាក់ដែលខ្មែររាប់មិនអស់គេនាំគ្នាស្អប់ដោយអាចច្បាស់ហើយសពថ្ងៃនេះមិនមានអ្នកណាដែលអាក្រក់ដូចអាម៉ាស៊ីហ៊ុនសែនឬអាខ្វាងរបស់លោកអ្នកនាងនោះឡើយមានគេបានកត់សម្គាល់ថាចង្រៃនេះវាមិនមែនខ្មែរសុទ្ធនោះទេតែជាខ្មែរយួនឬយួនខ្មែរហើយគេបានចង្អុលប្រាប់ថាវាមិនឲ្យដុតខ្មោចឪម៉ែវាដូចខ្មែរទូទៅឡើយគឺថាវាកប់សពយាយឌីប៉ុកនិងតាហ៊ុននាងក្នុងម៉ងខ្មោចដូចយួនទូទៅបាទយើងដឹងស្ទើរតែរាល់គ្នាថាអាគេកាប់នេះវាចេះយួនវានិយាយយួនបានល្អមានពួកបងប្អូនខ្មែរក្រោមខ្លះបានប្រាប់ខ្ញុំថាអសង្ឃសំលេងអានេះគឺនិយាយបែបយួនខាងជើងតែម្ដងបាទគ្រាន់តែចេះយួនមិនបានសេចក្តីថាជាយួន 100% នោះទេខ្ញុំចេះសៀមចេះអង់គ្លេសចេះបារាំងបន្តិចក៏មិនបានធ្វើឲ្យខ្ញុំជាសៀមអាចគ្រីជាអង់គ្លេសអាមេរិកកាំងអូស្ត្រាលីឬបារាំងអីនោះក៏ទេដែរដូច្នេះយើងត្រូវតែមើលអំពីព្រឹត្តិកម្មរបស់មនុស្សនោះជាស្អីពិតប្រាកដបើអំពើក្បត់ជាតិខ្មែរឃើញច្បាស់បរោះនេះពុំមែនខ្មែរឡើយបាទសត្រូវរបស់ខ្មែរច្បាស់ជាមិនមែនខ្មែរនោះទេតែជាពួកបរទេសមានចិនយួនសៀមឡាវជាដើមបើប្រទេសទាំងនេះមិនកេងយកចំណេញពីយើងមិនឆ្លៀតឱកាសពេលយើងខ្សោយលួចប្លន់សម្បត្តិទ្រព្យរបស់យើងអាចរួមរស់ជាមួយគេបានតែបើប្រទេសទាំងនេះជាពិសេសពួកអាយួនព្រួនឆ្លៀតឱកាសយើងមានបញ្ហាចូលមកកាប់សម្លាប់យើងហើយធ្វើជាចូលមកជួយសង្គ្រោះយើងទៀតហើយតម្រូវឲ្យខ្មែរយើងដឹងគុណពួកវាផងបើដូច្នេះយើងមិនអាចជានាជាមួយនឹងពួកវាបាននោះទេឥឡូវយើងដឹងហើយថាពីឆ្នាំ1979ដល់93យួនបានបង្ហូរពួកនិគមជនរបស់វាចូលមកស្រុកខ្មែរច្រើនស្អីស្កះចំនួនរហូតដល់ទៅ2លាននាក់តួលេខនេះអ៊ុនតាក់បានទទួលស្គាល់ព្រោះអ៊ុនតាក់ពុំអាចធ្វើអ្វីរឿងនេះបានថ្មីបើភាគីកម្ពុជាប្រជាធិបតេយ្យខ្មែរក្រហមបានយករឿងវត្តមានជនជាតិយួនដ៏ច្រើនលើលោកនេះនឹងការមិនព្រមប្រគល់អាវុធឲ្យអ៊ុនតាក់របស់ក្រុមហេងសំរិនជាស៊ីមហ៊ុនសែនធ្វើជាលក្ខខណ្ឌក្នុងការមិនព្រមទម្លាក់អាវុធរបស់ក្រុមខ្លួនពីឆ្នាំ1993មកដល់សប្តាហ៍ថ្ងៃ20ផ្លាយឆ្នាំបានកន្លងផុតទៅហើយតើមានយួនកន្តោបប៉ុន្មានលានអ្នកទៀតបាននាំគ្នាហូរចូលមកកម្ពុជានោះមិនតិចអ្នកទេបាទបញ្ហាអនិកជនឬនិគមជនយួននៅកម្ពុជាបានក្លាយទៅជាបញ្ហាយក្សសម្រាប់គណៈបកកណ្ដាលអំណាចដែលជាគណៈបកយួនបង្កើតដឹកនាំដោយពួកមនុស្សដែលហៅខ្លួនឯងថាខ្មែរតែជាខ្មែរដែលយួនបានចិញ្ចឹមបំពាក់បំពន់នយោបាយឲ្យទទួលស្គាល់មហិច្ឆតាវាទីនិយមរបស់ហូជីមិញនិងហៅខ្លួនឯងថាអាយ៉ងយួនដឹកនាំដោយអយៈភ្នែកទល់ហ៊ុនខ្វាង
ขณะนี้ในស្រុកខ្មែរកំពុងមានការត្រួតពិនិត្យឯកសារសញ្ជាតិក្នុងចំណោមជនជាតិយួននៅកំពង់ឆ្នាំងក្រសួងមហាផ្ទៃរបស់សខេងកលាផៅមុខខ្មៅបានប្រកាសតាំងតែពីខែមេសាកន្លងមកនេះថាប៉ូលីសអន្តោប្រវេសន៍នឹងត្រួតពិនិត្យភាពមិនប្រក្រតីនៃសៀវភៅគ្រួសារហើយនៅខែតុលាមុននេះមន្ត្រីក្រសួងមហាផ្ទៃក៏បានឲ្យដឹងផងដែរថាយុទ្ធនាការនេះនឹងប៉ះពាល់ដល់ជនជាតិយួនចំនួន 70000 នាក់ប្រកបណាស់ក្រុមអ្នកសិទ្ធិមនុស្សបានធ្វើការរិះគន់ចំពោះវិធានការនេះហើយក្រុមអ្នកស្នេហាជាតិខ្លះក៏និយាយចំអកថារដ្ឋាភិបាលដេរិឆានរបស់អាខ្វាងធ្វើរឹកជាខ្នះខ្នែងរឿងត្រួតពិនិត្យចំនួនអនិកជនយួនខុសច្បាប់ 70000 នាក់នេះគ្រាន់តែជាលបែងបំផិនភ្នែកប្រជាពលរដ្ឋខ្មែរតែប៉ុណ្ណោះព្រោះមានយួនច្រើនលើសលប់នៅស្រុកខ្មែរឃើញថារដ្ឋបិទរឿងជនជាតិយួនខុសច្បាប់នៅកម្ពុជាក៏ត្រូវគេជេរធ្វើជាមិនដឹងមិនឮបណ្ដោយឲ្យយួនហូរចូលមកក្នុងប្រទេសដោយចំនួនកាន់តែច្រើនឡើងក៏ត្រូវគេជេររឿងនេះបរដ្ឋាភិបាលធ្វើការប្រកបដោយតម្លាភាពដោយក្តីស្មោះត្រង់ស្នេហាជាតិពិតប្រាកដមិនបម្រើនយោបាយលេបត្របាក់កម្ពុជារបស់យួនប្រជាពលរដ្ឋខ្មែរច្បាស់ជាទះដៃឲ្យជាមិនខានឡើយពិបាកនិយាយបន្តិចរឿងស្រុកខ្មែរយើងបាទព្រោះការពិតគឺយួនវាកំពុងតែគ្រប់គ្រងប្រទេសយើងមែនទែនទៅហើយយើងមើលមិនឃើញច្បាស់ទេថាអ្វីជាការពិតអ្វីជាការបំផិនភ្នែកអ្វីដែលយើងទាំងអស់គ្នាឃើញនិងឮគឺអាចចង្រៃខ្វាងវាបានរំលាយគណៈបកសង្គ្រោះជាតិបានដូចវាប្រាថ្នានោះហើយក៏បានបែងចែកកៅអីក្នុងសភាទាំង55របស់គណៈបកសង្គ្រោះជាតិទៅឲ្យគណៈបកតតូចតតាជាពិសេសគណៈបកស្ដេចចំនួនហ្វុងស៊ិនប៉ិចនោះមុខក្រាស់មិនចេះខ្មាស់មិនចេះអៀនទៅដណ្ដើមយកកៅអីរបស់គណៈបកខ្មោចបាទគឺក្រោយដែរគណៈបកសង្គ្រោះជាតិបានត្រូវតុលាការកំពូលអាយ៉ងចេញសាលក្រមឲ្យលុបចោលបាទឥឡូវគណៈបកសង្គ្រោះជាតិបានคล้ายទៅជាខ្មោចទៅហើយតើខ្មែរយើងនៅមានបកអ្វីឲ្យគ្រប់គ្រងទៀតបានគេថាបកប្រឆាំងដ៏សំខាន់នេះបាទរឿងនេះនៅមិនទាន់មានវាគ្មានណានិយាយឲ្យខ្ញុំបានឮបានស្ដាប់ផងទេគេអាចនឹងនិយាយហើយតែខ្ញុំមិនបានស្ដាប់មិនបានឮយ៉ាងណាក៏ដោយនៅមានក្រុមខ្មែរដែលមិនចូលចិត្តលោកសំរងស៊ីកឹមសុខាគេបន្តជេរប្រមាថការទៀនអ្នកទាំងពីរតទៅទៀតហើយអ្នកដែលគាំទ្រក៏បន្តការពារតទៅទៀតផងដែរខ្ញុំបានសន្យាហើយថានឹងមិនយកអត្ថបទឬคลิปសំឡេងអ្នកប្រឆាំងលោកសំរងស៊ីមកចាក់ផ្សាយលើវិទ្យុដោយមិនចង់ឲ្យខ្មែរបែកបាក់តាមសំណូមពរនោះព្រោះខ្មែរពេលនេះត្រូវការសាមគ្គីធម៌មិនត្រូវការបែកបាក់គ្នាជាពួកជាក្រុមនោះឡើយគេថាហ៊ុនសែនវាខ្លាចគណៈបកសង្គ្រោះជាតិវាខ្លាចសាមគ្គីធម៌រវាងលោកសំរងស៊ីនិងកឹមសុខាលោកអ្នកនាងដែលនាំគ្នាជេរឬផ្ចាញ់មេដឹកនាំទាំងពីរនាក់ជាពិសេសលោកសំរងស៊ីអ្នកដែលអង្គុយញញឹមគឺអាខ្វាងបាទកាលពីយប់កន្លងទៅខ្ញុំក៏បានទទួលទូរស័ព្ទពីលោកសំមិទ្ធារីដែលជាបងប្រុសរបស់លោកសំរងស៊ីហើយក៏មានអាយុបងខ្ញុំ1ឆ្នាំលោកកើតនៅឆ្នាំ1946ចំណែកឯខ្ញុំឆ្នាំ47គោលបំណងរបស់លោកគឺសូមឲ្យឈប់ជេរប្អូនរបស់លោកមិនមែនព្រោះប្អូនលោកជាប្អូនលោកនោះទេតែព្រោះសំរងស៊ីតំណាងឲ្យជាតិខ្មែរដែលប្រឆាំងនឹងអាខ្វាងលោកថាការពារសំរងស៊ីក៏ដូចជាការពារជាតិខ្មែរយើងដែរខ្ញុំបានសូមឲ្យលោកថតសំឡេងផ្ញើមកហើយខ្ញុំក៏នឹងចាក់ផ្សាយជូនតែលោកបានប្រាប់ថាភាសាខ្មែររបស់លោកប្រៀបនឹងការបកប្រលិតរបស់សានសូវិតមិនបានផងព្រោះលោកពូកែតែភាសាបារាំងដូច្នេះលោកបានសុំផ្ញើសម្បត្តិជាភាសាបារាំងមួយច្បាប់ដែលលោកបានសរសេរជូនជនរួមជាតិនិងលោកខុនសេរីនៅប្រទេសបារាំងមកឲ្យខ្ញុំជួយផ្សព្វផ្សាយបាទខ្ញុំក៏មិនដឹងជាប្រកែកយ៉ាងណាបាទគេសុំមកហើយក៏ធ្វើទៅ
មែនទែនខ្ជិលរពធហើយវាគ្មានពេលផងបាទតែមុននឹងបញ្ជាក់ថាខ្ញុំគ្រប់គ្រងគណៈបកសង្គ្រោះជាតិតែឲ្យខ្ញុំគ្រប់គ្រងមេដឹកនាំផងនោះខ្ញុំត្រូវគិតធ្ងន់បន្តិចបាទព្រោះខ្ញុំមានហេតុផលរបស់ខ្ញុំបាទមុននឹងជម្រាបហេតុផលនេះខ្ញុំសូមលើកយកសំណេររបស់លោកបងសំមិទ្ធិរីមកអាននិងបកប្រឡាត់ជាខ្មែរជូនលោកនាងស្ដាប់ដូចតទៅបាទ Nos stériles divergences bien inutiles chers compatriotes et locunseri unis par le même amour pour notre patrie nous œuvrons tous pour délivrer notre pays de Hun Sen le collaborateur et le serviteur des Yun dont l'ambition connue de tout depuis des siècles est d'avaler le Cambodge. Nous avons donc ce même objectif commun de sauver notre pays de sa perte, mais par la méthode pour y parvenir dont je décris ci-dessous les raisons. បាទខ្ញុំសូមផលិត clear នេះថាប្រធានបទភាពឥតប្រយោជន៍នៃការខ្វែងគំនិតគ្នាដល់ឥតន័យមិត្តភ័ក្តិជាទីគោរពរាប់អាននិងលោកខុនសេរីចងបាច់ដោយក្តីស្រឡាញ់ដូចគ្នាចំពោះស្រុកកំណើតរបស់យើងទាំងអស់គ្នាធ្វើការដើម្បីរំដោះប្រទេសរបស់យើងពីហ៊ុនសែនដែលជាអ្នកផ្សំគំនិតនិងជាខ្ញុំកញ្ចេះយួនដែលមហិច្ឆតាចង់លេបត្របាក់យកកម្ពុជាមានគេដឹងគេលឺអស់រាប់សតវត្សមកហើយដូច្នេះយើងមានគោលដៅរួមដូចគ្នាគឺការចង់ស្រោចស្រង់ប្រទេសរបស់យើងពីការរលត់រលាយបាត់បង់ប៉ុន្តែមិនមែនតាមវិធីសាស្ត្របច្ចុប្បន្នដើម្បីសម្រេចគោលដៅឲ្យបាននោះទេហើយខ្ញុំសូមរៀបរាប់ជូនស្ដាប់អំពីហេតុផលដូចខាងក្រោមនេះ Pour réussir et pouvoir annexer un pays, il faut d'abord rendre misérable, faible, divisé et dépendant politiquement et économiquement. ដើម្បីទទួលជោគជ័យនិងដើម្បីអាចត្របាក់លេបប្រទេសមួយបានដំបូងបង្អស់គេត្រូវធ្វើឲ្យប្រទេសនោះមានការលំបាកវេទនាទន់ខ្សោយបែកបាក់និងអស់ភាពឯករាជ្យម្ចាស់ការខាងផ្នែកនយោបាយនិងសេដ្ឋកិច្ច L'état des lieux Notre pays est annexé par les Yun depuis le 7 janvier 1979. 32 ans de pouvoir de Hun Sen l'ont défiguré par l'invasion massive des colons vietnamiens de plus en plus nombreux, par les fausses délimitations frontalières, par la déforestation intensive à grande échelle, par les exploitations illicites de nos richesses naturelles et minières, par l'anarchie et le désordre moral et éducatif dans notre société, comme les meurtres, les violences, les vols, les agressions, les injustices, les violations des libertés, la misère endémique de notre population rurale, le désœuvrement de la population, l'esclavage économique et financier du pays avec la Chine, le pillage de nos richesses naturelles par le Vietnam qui envoie des yuan chez nous par millions pour en faire demain des yuan khmer qui remplacent petit à petit les vrais khmer sur le sol natal et qui votent déjà aujourd'hui à notre place. Et j'en passe ici les autres causes de nos fléaux qui déracinent à vue d'œil notre mentalité, notre culture et notre identité et qui font de nous sous peu les esclaves des temps modernes dans notre propre pays où notre population rurale vit depuis un demi-siècle dans la plus grande misère et détresse et dans le plus total dénuement, comme des fantômes vivants, perdus, hagards et démunis de tout, sans aucun lendemain. វិញតិចបាទស្ថានភាពភូមិសាស្ត្រប្រទេសរបស់យើងបានត្រូវយួនលេបត្របាក់ចាប់តាំងពីថ្ងៃទី7មករា1979 32ឆ្នាំនៅក្រោមអំណាចគ្រប់គ្រងរបស់ហ៊ុនសែនបានបំផ្លាញមុខមាត់កម្ពុជាឲ្យខូចខាតស្ទើរចាំមិនបាន
ដោយការបង្ហូរចូលយ៉ាងទូលំទូលាយនៅពួកនិគមជនយួនក្នុងចំនួនកាន់តែច្រើនឡើងដោយការកំណត់បន្ទាត់ព្រំដែនក្លែងបន្លំដោយការកាប់បំផ្លាញព្រៃឈើក្នុងកម្រិតបំផ្លិចបំផ្លាញនិងក្នុងទ្រង់ទ្រាយធំដោយការធ្វើអាជីវកម្មខុសច្បាប់ក្នុងការរុករកបឺតបូមធនធានធម្មជាតិនិងរ៉ែរបស់យើងដោយការសាបព្រោះអាណាធិបតេយ្យនិងភាពអសិលធម៌និងកង្វះការអប់រំនៅក្នុងសង្គមរបស់យើងមានដូចជាឃាតកម្មអំពើហិង្សាអំពើចោរកម្មភាពសាហាវយង់ឃ្នងអំពើទុច្ចរិតការរំលោភបំពានសេរីភាពទុក្ខកតភាពពាសវាលពាសកាលនៃប្រជាជនស្រុកស្រែចម្ការរបស់យើងភាពឥតការងារធ្វើរបស់ពលរដ្ឋទាសភាពផ្នែកសេដ្ឋកិច្ចនិងហិរញ្ញវត្ថុដែលកម្ពុជាមានចំពោះប្រទេសចិនការលួចប្លន់យកធនធានធម្មជាតិរបស់យើងដោយវៀតណាមដែលបានបញ្ជូនជនជាតិយួនរាប់លានអ្នកឲ្យមកកវេកឆ្នាំងនៅកម្ពុជាដើម្បីធ្វើឲ្យពួកនេះក្លាយទៅជាយួនខ្មែរនៅថ្ងៃក្រោយដើម្បីមកជំនួសប្រជាជនខ្មែរពិតប្រាកដជាបន្តបន្ទាប់ហើយដែលបាតុភូតនេះកំពុងតែកើតមានទៅហើយនៅលើទឹកដីកំណើតរបស់ខ្មែរដែលពួកខ្មែរយួនទាំងនេះកំពុងតែមានសិទ្ធិបោះឆ្នោតជំនួសយើងហើយខ្ញុំសូមមានរៀបរាប់ពីមូលហេតុផ្សេងទៀតនៃសេចក្តីឈឺចាប់របស់យើងដែលកំពុងតែកឹះរំលើងយ៉ាងជាក់ស្ដែងបំផុតនៅផ្នត់គំនិតខ្មែរវប្បធម៌ខ្មែរនិងអត្តសញ្ញាណជាតិរបស់ខ្មែរហើយដែលកំពុងតែធ្វើឲ្យយើងក្នុងរយៈពេលដ៏សែនខ្លីคล้ายទៅជាទេសកលសម័យទំនើបនៅក្នុងប្រទេសរបស់យើងផ្ទាល់ទីដែលប្រជាជននៅតាមជនបទរបស់យើងរស់នៅក្នុងរយៈពេលជាងកន្លះសតវត្សរ៍មកនេះក្នុងសេចក្តីទុក្ខវេទនាខ្វះខាតនិងភាពអនាថោដែលមិនធ្លាប់មាននឹងខំត្រដររស់នៅក្នុងទុក្ខកតភាពក្រីក្រតោកយ៉ាដោយខ្មោចដោយប្រែតដែលអត់ឃ្លានខ្វះទីពឹងពំនាក់វងវែងវងវាន់ស្លន់ស្លោបាក់ស្បាតគ្មានពេលស្បើយឡើយ Les objectifs notre malheur a pour seul nom le Khmer Yun Hun Sen qui parviendra à finaliser la vietnamisation du Cambodge s'il reste encore au pouvoir. Pour délivrer notre pays et conjurer notre tragédie, il n'y a qu'une seule solution qui vaille et qui constitue notre première des priorités, celle de faire tomber démocratiquement Hun Sen par les prochaines élections réputées libres, justes et régulières. Ce n'est qu'après sa chute qu'on pourra parler de reconstruction ou de redressement national qui réuniront toutes les forces vives de la nation, tous les talents et toutes les bonnes volontés parmi nos compatriotes de tous bords et de tout horizon. គោលបំណងសំណាងអាក្រក់របស់យើងកើតចេញពីប្រភពតែមួយគត់គឺអាខ្មែរយួនហ៊ុនសែនដែលនឹងទទួលបានជោគជ័យក្នុងការធ្វើយួននូបនីយកម្មកម្ពុជាប្រសិនបើបុគ្គលរូបនេះនៅតែបន្តក្តាប់ក្តោបអំណាចដើម្បីរំដោះប្រទេសនិងលុបបំបាត់សោកនាដកម្មរបស់យើងមានតែដំណោះស្រាយមួយប៉ុណ្ណោះដែលមានភាពស័ក្តិសមហើយដែលជាអាទិភាពដំបូងរបស់យើងគឺការផ្ដួលរំលំហ៊ុនសែនតាមរយៈការបោះឆ្នោតដែលគេជឿបានថាសេរីយុត្តិធម៌និងត្រឹមត្រូវមានតែក្រោយការដួលរលំរបស់ហ៊ុនសែនប៉ុណ្ណោះទេដែលយើងអាចនិយាយពីការស្ថាបនាឡើងវិញឬការធ្វើឲ្យជាតិយើងងើបឡើងវិញបានដែលការនេះនឹងទាមទារឲ្យមានការប្រមូលផ្ដុំរាល់កម្លាំងចលករទាំងអស់ទេពកោសល្យទាំងអស់និងឆន្ទៈល្អទាំងអស់របស់ជាតិក្នុងចំណោមមិត្តយើងពីគ្រប់ទស្សនៈនិងគ្រប់និន្នាការ Les moyens là également nous n'avons qu'une seule arme politique qui vaille pour abattre Hun Sen, le CNRP. Dans le pays, qui dit liberté, démocratie, justice, paix et bonheur, dit CNRP. Internationalement, qui dit force politique démocratique et d'alternance au pouvoir de Hun Sen, dit CNRP. Pour tous les Khmers et pour la communauté internationale qui dit CNRP, dit Lok Kham Sokha et Lok Samransi, qui sont incontournables pour la victoire politique de demain de notre pays. Ce sera donc une erreur de travailler pour l'un contre l'autre ou de travailler pour l'un en disqualifiant l'autre, ou encore de travailler pour l'un en éliminant l'autre. Matthew Bai
នៅទីនេះផងដែរយើងមានអាវុធនយោបាយតែមួយគត់ដែលមានតម្លៃអាចកម្ចាត់ហ៊ុនសែនបានគឺគណៈបកសង្គ្រោះជាតិនៅក្នុងប្រទេសអ្នកណានិយាយពីសេរីភាពលទ្ធិប្រជាធិបតេយ្យយុត្តិធម៌សន្តិភាពនិងសុភមង្គលគឺគេនិយាយពីគណៈបកសង្គ្រោះជាតិនៅលើឆាកអន្តរជាតិអ្នកណានិយាយពីកម្លាំងនយោបាយប្រជាធិបតេយ្យនិងការផ្លាស់ប្ដូរហ៊ុនសែនចេញពីអំណាចគឺគេនិយាយពីគណៈបកសង្គ្រោះជាតិសម្រាប់ជនជាតិខ្មែរទាំងអស់និងសហគមន៍អន្តរជាតិអ្នកណានិយាយពីគណៈបកសង្គ្រោះជាតិគឺគេចង់និយាយពីលោកកឹមសុខានិងលោកសំរងស៊ីដែលមិនអាចគេចផុតពីជ័យជំនះនយោបាយនៃប្រទេសយើងនៅពេលអនាគតដូច្នេះវាគឺជាកំហុសមួយសម្រាប់អ្នកណាដែលព្យាយាមធ្វើឲ្យមានការប្រឆាំងគ្នារវាងអ្នកទាំងពីរឬដែលព្យាយាមរក្សាម្នាក់ហើយដកសិទ្ធិម្នាក់ទៀតចេញឬពុំនោះទេដែលព្យាយាមធ្វើការងារដើម្បីម្នាក់ដោយលុបបំបាត់ចោលម្នាក់ទៀត En CNRP uni de ces deux leaders fait peur à Hun Sen qui cherche justement par tous les moyens de les séparer comme par la voie de sa dissolution. Vouloir diminuer ou éliminer un des deux leaders du CNRP, c'est affaiblir le parti lui-même. Ce n'est pas constructif mais destructif pour le CNRP qui est le seul espoir pour notre peuple et pour notre pays, pour le salut. Et aussi pour la communauté internationale, la seule force politique capable de se mesurer à Hun Sen et pouvoir le remplacer. ហ៊ុនសែនខ្លាចគណៈបកសង្គ្រោះជាតិដែលរួបរวมគ្នាដោយមេដឹកនាំទាំងពីររបស់ខ្លួនខ្លាំងណាស់ហើយបានព្យាយាមតាមគ្រប់មធ្យោបាយដើម្បីបំបែកពួកគេរហូតដល់មានញញើតនិងរំលាយគណៈបកនេះចោលការកាត់បន្ថយឬលុបបំបាត់អ្នកដឹកនាំគណៈបកសង្គ្រោះជាតិទាំងពីរអ្នកនេះគឺជាការធ្វើឲ្យគណៈបកនេះចុះខ្សោយការនេះមិនមានលក្ខណៈស្ថាបនាឡើយផ្ទុយទៅវិញវាជាការបំផ្លិចបំផ្លាញគណៈបកសង្គ្រោះជាតិដែលជាក្តីសង្ឃឹមតែមួយគត់របស់ប្រជាជននិងប្រទេសរបស់យើងក្នុងការជួយសង្គ្រោះពួកគេហើយវាក៏ជាក្តីសង្ឃឹមតែមួយសម្រាប់សហគមន៍អន្តរជាតិផងដែរថាជាកម្លាំងនយោបាយតែមួយគត់ដែលអាចតដៃជាមួយនឹងហ៊ុនសែនបានហើយជំនួសបុគ្គលរូបនេះបាន Malgré l'inattention ou la désinvolture suscitée par mes propos idées, réflexions ou suggestions de mes écrits, je continue inlassablement, pas et selon mes seuls propres moyens d'afficher aujourd'hui et demain comme hier, les mêmes convictions qui sont les miennes pour mon pays et qui ne m'engagent que personnellement, sans chercher à accuser, insulter, polémiquer, ni déstabiliser quiconque, mais aussi dans la certitude de ne pas me tromper d'ennemi. Aussi, l'interprétation de mes points de vue sur mon pays ne peut être que mécanique et sans arrière-pensée pour dire tout simplement que, d'une façon générale, ce qui est négatif pour le CNRP est forcément positif pour Hun Sen et inversement. ធ្វើបើគំនិតសំណើទស្សនៈមតិយោបល់ឬសំណូមពរក្នុងសំណេរទាំងឡាយរបស់ខ្ញុំបានជួបប្រទះតែការប្រងើយកន្តើយឬសើចចំអកឲ្យក៏ដោយខ្ញុំនៅតែបន្តដោយមិនចេះនឿយហត់តាមរយៈនិងដោយយោងតាមមធ្យោបាយរបស់ខ្ញុំផ្ទាល់ដើម្បីប្រកាសនៅថ្ងៃនេះនិងថ្ងៃស្អែកក៏ដូចជាការពីម្សិលមិញនៅជំនឿជឿជាក់របស់ខ្ញុំដដែលដែលខ្ញុំមានសម្រាប់ប្រទេសរបស់ខ្ញុំនិងដែលពាក់ព័ន្ធនឹងខ្លួនខ្ញុំតែម្នាក់ឯងគាត់ដោយមិនស្វែងរកការចោទប្រកាន់ជេរប្រតិចប្រមាថការទានឬធ្វើឲ្យមានអស្ថិរភាពដល់ជនណាម្នាក់នោះទេប៉ុន្តែក៏នៅក្នុងភាពជឿជាក់ថាខ្ញុំមិនច្រឡំថាអ្នកណាជាសត្រូវរបស់ខ្ញុំនោះឡើយដែរម្យ៉ាងទៀតការបកស្រាយទស្សនៈរបស់ខ្ញុំដែលមានចំពោះប្រទេសជាតិអាចកើតឡើងជាស្វ័យប្រវត្តិហើយគ្មានគំនិតលាក់កំបាំងបង្កប់នៅពីក្រៅនោះឡើយព្រោះខ្ញុំចង់និយាយថាជាទូទៅហើយអ្វីដែលអវិជ្ជមានសម្រាប់គណៈបកសង្គ្រោះជាតិគឺជាសញ្ញាវិជ្ជមានសម្រាប់ហ៊ុនសែនហើយអ្វីដែលវិជ្ជមានសម្រាប់គណៈបកសង្គ្រោះជាតិគឺជាសញ្ញាអវិជ្ជមានសម្រាប់ខ្មែរយួនហ៊ុនសែនEnfin, vous avez raison de mentionner que hormis le Kamsoka et le Samransi, il y a bien d'autres hommes politiques mères valables et compétentes qui travaillent sans relâche pour aider notre pays. Mais dans ce contexte présent et aussi pour les raisons mentionnées ci-dessus, il serait
préférable et plus efficace qu'il travaille sous la bannière du CNRP que de le faire parallèlement et en dehors du parti, pour affirmer et consolider l'unité, la force, la discipline, la rigueur et la vigueur du CNRP pour notre idéal commun face à notre ennemi commun. Une fois le pays libéré, je suis convaincu que le pays saura reconnaître et récompenser tous les sacrifices, tous les efforts, toutes les bonnes volontés, tous les talents et tous ses enfants les plus méritants. Sincèrement et patriotiquement, Mittheri Sam. បាទខ្ញុំសូមប្រែវគ្គចុងក្រោយនេះដូចនេះនៅទីបំផុតលោកអ្នកនាងយល់ត្រូវហើយដែលថាក្រៅពីលោកកឹមសុខានិងលោកសំរងស៊ីហើយក៏នៅមានអ្នកនយោបាយខ្មែរដែលមានសមត្ថភាពនិងជាមនុស្សល្អៗជាច្រើនទៀតដែលបានធ្វើការដោយមិនខ្លាចនឿយហត់ដើម្បីជួយប្រទេសរបស់យើងប៉ុន្តែនៅក្នុងបរិបទបច្ចុប្បន្ននេះនិងសម្រាប់ហេតុផលដែលបានលើកឡើងខាងលើនេះតែប្រសើរជាងនឹងមានប្រសិទ្ធភាពថែមទៀតសម្រាប់ពួកគេបើគេធ្វើការក្រោមទង់គណៈបកសង្គ្រោះជាតិជាជាងធ្វើនៅខាងក្រៅឬស្របគ្នានឹងគណៈបកសង្គ្រោះជាតិទាំងនេះដើម្បីបញ្ជាក់និងពង្រឹងសាមគ្គីភាពកម្លាំងវិន័យរឹងមាំភាពម៉ឺងម៉ាត់និងពលសម្បទានៃគណៈបកសង្គ្រោះជាតិដើម្បីឧត្តមគតិរួមរបស់យើងប្រឆាំងនឹងសត្រូវរួមរបស់យើងដល់ពេលប្រទេសនេះបានត្រូវរំដោះខ្ញុំជឿជាក់ថាប្រទេសនេះនឹងចេះទទួលស្គាល់ហើយផ្ដល់រង្វាន់ដល់ការលះបង់ការខិតខំប្រឹងប្រែងឆន្ទៈល្អទេពកោសល្យទាំងអម្បាលមាននិងកូនទាំងឡាយដែលសមគួរនឹងបានទទួលការទទួលស្គាល់នឹងរង្វាន់ទាំងនោះដោយស្មោះនិងប្រកបដោយទឹកចិត្តស្នេហាជាតិខ្ពស់សំមិត្តធារីបាទអរលោកអ្នកនាងអាចយល់ស្របឬមិនយល់ស្របទៅនឹងជំហរថាក្នុងកាលៈទេសៈបច្ចុប្បន្ននេះអ្នកដែលអាចប្រឈមមុខជាមួយនឹងអាខ្វាងបានគឺលោកសំរងស៊ីកឹមសុខាហើយខ្មែរពូកែដតីទៀតត្រូវចូលរួមក្នុងគណៈបកសង្គ្រោះជាតិចាំដល់យើងឈ្នះបានអំណាចមកក្នុងដៃយើងហើយសឹមយើងបោះឆ្នោតជ្រើសរើសអ្នកដែលសមគួរធ្វើជាប្រមុខខ្មែរជាថ្មីព្រោះថាសត្រូវរបស់យើងគឺហ៊ុនសែនអាយួនខ្មែរដែលបដូរផ្ដាច់បំរើចវាយយួនរបស់វាឥឡូវខ្ញុំសូមសួរថាគណៈបកសង្គ្រោះជាតិរលាយទៅហើយដោយស្នាដៃអាខ្វាងកឹមសុខាក៏នៅក្នុងគុកត្រពាំង plong រីឯសំរងស៊ីសោតក៏កំពុងតែនិរទេសខ្លួនឯងនៅក្រៅប្រទេសប្រកបណាស់យើងនៅអាចរក្សាទុកគណៈបកសង្គ្រោះជាតិបានព្រោះយើងមិនទទួលស្គាល់សាលក្រមរបស់តុលាការកំពូលអាយ៉ងនៅក្រុងភ្នំពេញនោះទេលោកបងសំមិទ្ធិរីថាអ្នកដែលប្រឆាំងនឹងសំរងស៊ីច្រើនតែជាអ្នកដែលចរណែនលោកខ្ញុំថាមានខ្មែរច្រើនអ្នកដែលគេមិនយល់ថាហេតុអ្វីបានជាសំរងស៊ីធ្វើខ្លួនដោយដែលលោកទាំងអស់គ្នាបានឃើញទៅហើយឧទាហរណ៍លោកស្បត់ស្បែកថាមិនចូលសុភាតែបែរជាបាល់សម្រុកចូលសុភាទៅវិញមានគេសង្ស័យថាលោកសំរងស៊ីបានទទួលប្រាក់ពីហ៊ុនសែនតាមរយៈអាម៉ាស៊ីគិតមេងលោកបងសំមិទ្ធិរីបានបញ្យល់រឿងនេះដូចនេះខ្ញុំសូមជូនចម្លើយហើយនឹងខ្ញុំជាជំនាញទៀតចម្លើយឲ្យច្បាស់មែនទែនរឿងទទួលលុយទទួលកាក់ហ្នឹងណាខ្ញុំលឺពួកហ្នឹងនិយាយច្រើនដងហើយទទួលលុយទទួលកាក់ហ្នឹងហើយនឹងរឿងអីយើងត្រូវមើលឲ្យច្បាស់មែនទែនកុំយករឿងកតិចកំប៉ុកយកមកធ្វើរឿងធំអានោះគឺថាសត្រូវយើងវាឆ្លៀតឱកាសយកអារឿងកំពេចកំប៉ុករឿងអាស្រូវហ្នឹងយកមកវាយប្រហារលោកសំរងស៊ីខ្ញុំអត់ចាំជើងទេឥឡូវខ្ញុំចាំជំរាបបើសិនជារឿងហ្នឹងមែនរឿងយកលុយយកកាក់មែនបើសិនជាមែនណាខ្ញុំអត់ជឿថាមែនទេបើសិនជាមែនខ្ញុំប្រាប់លោកអូនណាអាហ៊ិនសែនណាមិននឹកថោកទៀតវាអត់ចេះទុកទេគឺថាវាត្រូវបកលោកសំរងស៊ីបកភ្លាមនឹងឥឡូវហ្នឹងអូនដាច់បងប្អូនយើងថាខ្ញុំនិយាយម្ដងទៀតអាហ៊ុនសែនណាវាអត់ចេះទុកអ្នកណាទេបើសិនជាវាមានស្អីរឿងអាក្រក់មួយដូចរឿងខ្សែអាប់រឿងអីជាមួយខេត្តស្កាគឺវាចាក់ផ្សាយភ្លាមមកឲ្យយើងទឹកតល់ហ្មងឲ្យយើងខ្មាស់គេឲ្យយើងដឹងថាយើងមនុស្សយ៉ាងម៉េចរួចម្ល៉េះអារឿងនេះរឿងធ្វើឲ្យយើងឈ្លោះគ្នា
ខ្ញុំជឿអញ្ចឹងខ្ញុំថាលោកសំរងស៊ីគ្មានពុកអលួយទេខ្ញុំស្គាល់សំរងស៊ីដូចបាក់ដៃខ្ញុំអញ្ចឹងព្រោះឈាមជ័ររបស់ខ្ញុំព្រោះប្រពន្ធខ្ញុំក៏មិនเป็นរហូតដល់ឋានៈទៅយកលុយអាស្អីណាម៉ាហ្វយ៉ាណាលោកសំស៊ីមិនឲ្យធ្វើទេរឿងហ្នឹងគេសំអុយទេគេសំអុយពីសំរងស៊ីហ្នឹងឲ្យសំរងស៊ីហ្នឹងបាត់ប្រជាប្រិយឲ្យគេស្អប់សំរងស៊ីឥឡូវហ្នឹងគេធ្វើដែរពួកខ្ញុំសូមជំរាបម្ដងទៀតឲ្យលោកប្អូនហ្នឹងជួយយកទៅមេត្តាយកទៅផ្សាយទៅបើសិនជារឿងមិនមែនអាហ៊ិនសែនវាអត់ទុកលោកសំរងស៊ីទេវាមិនមែនតែបង្កើតច្បាប់អីណារឿងអីណាទៅមានទោសមានច្បាប់អីណាទេវាទៅបកមិនបង្កើតច្បាប់ទេវាថាសំរងស៊ីយកលុយវាចប់រឿងទៅហើយសំរងស៊ីនោះរកកន្លែងពួនខ្លួនគ្មានផងមិនបាច់ចាំទៅអ្នកណាដែលនិយាយរឿងហ្នឹងគឺថាសិទ្ធិពួកហ៊ុនសែនទេហើយនឹងស្អប់សំរងស៊ីព្រោះសំរងស៊ីមនុស្សមិនព្រះមិនក៏គេស្អប់ដែរព្រះមិនមែនថាសំរងស៊ីទេប៉ុន្តែผมលាយឡំឲ្យសោះผมលាយឡំអារឿងកំពេចកំបុកជាមួយរឿងជាតិរឿងនយោបាយរឿងធំរឿងជីវិតជាតិទៅយកអារឿងអាស្រូវកំពេចកំបុករឿងស្រីញីរឿងអាពួកខ្ញុំស្រាប់គាត់ធ្លាក់មុនដោយសារម៉េចរឿងស្រីញីព្រោះចោលលោកកែសុខាគាត់ធ្លាក់ជាប់រឿងស្រីញីតើសៀនុមានស្រីញីទេអាហ៊ិនសែនមានស្រីញីទេតុងសីខ្មែរប្រមាណអស់នោះមានស្រីញីទេរាប់សិបស្រីញីមិនក៏វាមិនយកនិយាយខ្ញុំឆ្ងល់ហើយខ្ញុំឆ្ងល់អារឿងហ្នឹងឥឡូវយករឿងអាស្រូវផ្ទាល់ខ្លួនយកមកសំអុយគេដែលគេមានទស្សនៈវិស័យនយោបាយគេមានសមត្ថភាពគេមានអីយកទៅវាយបហាគេយកអារឿងអាក្រក់អាក្រីកកុករឿងផ្ទាល់ខ្លួនយកទៅវាយរឿងជាតិយកទៅវាយរឿងដែលគេភ្ជាប់នឹងជាតិចំពោះជំហរចម្លែករបស់លោកសំរងស៊ីដូចជាម្ដងថៃចេះតែបែរជាទៅធ្វើឲ្យចុះទៅវិញលោកបងសំមិទ្ធិរីបានបន្ទោសថាវាជាគំនិតមហិច្ឆតារបស់ប្អូនថ្លៃលោកទៅវិញទេគឺជំទាវជូឡុងសូមូរ៉ាមកឥឡូវខ្ញុំអធិប្បាយជូនណាអានឹងខ្ញុំយល់ថាប្រពន្ធនាំលោកសំរងស៊ីនឹងឲ្យប្រទេសផ្ដាស់មកឲ្យប្រទេសផ្ដាស់ចង់មានន័យថាពីប្រពន្ធនឹងវាចង់បានបំសាក់ព្រោះមកស្វីសខ្ញុំនៅជិតស្វីសខ្ញុំមកស្វីសមកជំនុំស្វីសប្រពន្ធនឹងឲ្យប្តីចូលសភាមកពីអួតអាងថា55នឹងជាជ័យជំនះធំណាស់គេចង់ចូលសភាប្រពន្ធឥឡូវខ្ញុំនិយាយបកវងកញ្ចក់ឲ្យប្រពន្ធនឹងណាងាប់ហើយមហាសែនមិនមានក្រាស់មែនទែនចំពោះបុណ្យស័ក្តិលុយកាក់មុខមាត់ប្រពន្ធគឺថាចៃវាំងគ្រួសារគាត់មកជីវិតគាត់គឺថាអាចសៀនោះក៏អូខេខ្ញុំជម្រាបវិញហើយលោកសំរងស៊ីនោះដែលនៅជាមួយប្រពន្ធហ្នឹងថ្ងៃគឺថាមានប្រពន្ធឲ្យធ្វើអីលោកសំរងស៊ីហ្នឹងគឺមិនយូរមិនឆាប់ធ្វើអីឥឡូវខ្ញុំឲ្យឧទាហរណ៍អង្គរសង្គ្រាមប្រពន្ធទៅតែសូមឲ្យសំរងស៊ីទៅអង្គរសង្គ្រាមញ៉ាំបាយនៅកម្ពុជាណានេះប្រពន្ធនឹងវានាំប្រៃវាឲ្យយកគ្រួសារយើងទៅស៊ីបាយជាមួយគ្រួសារចោលមិនប្រាប់លោកអរស៊ីឯងធ្វើអញ្ចឹងប៉ះពាល់ដល់កិត្តិយសគ្រួសារឯងណានេះប្រពន្ធនឹងវាចង់បានតែបុណ្យស័ក្តិទេឬទីថតរូបបាននេះប្រពន្ធនឹងទទួលបាយទទួលចានតែអសិនតែទីស៊ីឲ្យនឹងខ្លួនឯងនៅពីក្រោយទទួលចានគឺថានេះដល់មហាសែនឥឡូវខ្ញុំសុខចិត្តជេរមកពីវិធ្វើឲ្យស្រុកខ្ញុំរលត់រលាយដោយសារតែនេះនឹងនេះប្រពន្ធនឹងមកផែនដីគេដឹងទាំងអស់ប៉ុន្តែគ្មានអ្នកណាហ៊ាននិយាយទេខ្ញុំនិយាយជាមួយសំរងស៊ីខ្ញុំហ៊ាននិយាយតាមរឿងនឹងរឿងយើងស្ដាប់ប្រពន្ធខាងពេកនេះធ្វើឲ្យឆ្លោះការយ៉ាងមិនថាឥឡូវខ្ញុំចូលជូនយោបល់ថាហេតុអីបានសំរងស៊ីចូលសភាមកពីរឿងហ្នឹងមកពីរឿងជឿប្រពន្ធហ្នឹងបាទខ្ញុំមិនចង់តាមតិនចនកែងទេតែក៏អត់និយាយមិនបានថាមេដឹកនាំដែលស្ថិតនៅក្រោមកន្ទុយក្បិនភរិយាដូច្នេះខ្មែរយើងមិនអាចទទួលយកបានឡើយខ្មែរអស់កម្ពុជាក្រោមក៏មកពីជ័យជេដ្ឋាទី2ឆ្លក់ស្នេហ៍កន្ទុយក្បិនឬសម្ពត់អាវដៃរបស់មីងៀងងុកវ៉ានហៅមីអងជូវខ្មែរងាប់រាប់លានអ្នកនៅចន្លោះឆ្នាំ75និង79ក៏មកពីស្ដេចសៀនុឈួតស្នេហ៍កញ្ជ្រោងបេសាចមុនិចអ៊ីស៊ីបាទសៀនុកុំកញ្ជ្រោលតាមពាក្យចាក់ចុចរបស់ស្រីយួនកុំស្ដាប់សម្ដីលួងលោមរបស់ពួកកុម្មុយនីសស្រុកខ្មែរច្បាស់ជាមិនខ្ទេចខ្ទីដូចសពថ្ងៃនេះឡើយ
យើងមានរាជានិយមដែលជាអាយ៉ងរបស់យួនដោយសពថ្ងៃវាសមនឹងចំនួនខ្មែររាប់លានអ្នកដែលបានបលីជីវិតទៅហើយឬអីខ្ញុំកោតតែពួកស្ដេចចង្រៃអស់នឹងឥតមានគិតសោកស្ដាយឬក៏មានវិបដិសារៈទោះតិចតួចទៅនឹងអំពើថោកទាបរបស់ខ្លួនសោះខ្ញុំសូមឲ្យពួកស្ដេចដែលស្លាប់ទៅហើយនឹងហើយដែលក្បត់នឹងជាតិខ្មែរឲ្យធ្លាក់នរកចាប់នៅឋាននរកច្រើនកាប់ច្រើនកាលទៅហងសូមកុំឲ្យកើតមកជាទោះជាដង្កូវអាចឬកូវអីក៏កុំឲ្យកើតបាទខ្ញុំលើកយករឿងលោកសំរងស៊ីមកនិយាយទាំងដែលបានសន្យាថាឈប់រិះគន់តែនឹងនិយាយតែការពិតព្រោះខ្ញុំក៏យល់ឃើញដោយបងប្អូនខ្មែរមួយចំនួនដែរដែលគាំទ្រសំរងស៊ីថាក្នុងកាលៈទេសៈនេះនៅរោគអ្នកណាមកទូនឹងអាខ្វាងមិនបានបើក្នុងកីឡាប្រដាល់គឺអ្នកទាំងសងខាងស្ថិតនៅក្នុងកម្រិតទម្ងន់ដូចគ្នាបើប្រភេទ light flyweight ក៏ light flyweight ដូចគ្នាទម្ងន់មិនលើស108 pounds ឬ49គីឡូបើ heavyweight ក៏ heavyweight ដូចគ្នាទម្ងន់គ្មានកំណត់ដូចគ្នាបាទយើងឃើញថាសំរងស៊ីនៅអាចតទល់ជាមួយអាខ្វាងបានក្នុងន័យនេះគ្រាន់តែចង់សង្កត់សេចក្តីឲ្យច្បាស់ថាបើចង់ឲ្យខ្មែរភាគច្រើនស្រឡាញ់រាប់អានគោរពទទួលគាំទ្រលោកសំរងស៊ីត្រូវតែចេះស្ដាប់យោបល់អ្នកដទៃដែលជាមិត្តបើកចិត្តឲ្យទូលាយកុំចង្អៀតចង្អល់ពេកហើយជាពិសេសត្រូវឈប់នៅក្រោមយីប៉ុងរបស់ស្រីដែលមានខ្មែរជាច្រើនអ្នកគេដឹងថាជាកាលកេណីនោះទៅបាទបើធ្វើមិនបានទេកុំសង្ឃឹមថានឹងលេងមានអ្នកចាំវាយប្រហារបានន័យថានឹងមានអ្នកវាយប្រហារតែរហូតហ្នឹងបើតែនៅតែខ្លាចប្រព័ន្ធបែបហ្នឹងអ្នកដែលវាយប្រហារមេដឹកនាំគណៈបកសង្គ្រោះជាតិមិនមែនសិតតែជាមនុស្សរបស់ហ៊ុនសែនឬយួនទាំងអស់នោះទេបាទសូមជ្រាបរឿងនេះផងសូមកុំធ្វើរឹកដូចមនុស្សដែលថា love me love my dog គឺបើស្រឡាញ់សំរងស៊ីត្រូវតែស្រឡាញ់នាងសូមៀរបស់លោកផងនោះអរលោកនាងមានស្ដាប់ជាទីគោរពរាប់អានខ្ញុំសូមថ្លែងអំណរគុណលោកគឹមច័ន្ទវង្សនៅរដ្ឋ Washington ដែលលោកបានផ្ញើប្រាក់$100មកជាចំណងដៃឲ្យកូនស្រីរបស់ខ្ញុំក្នុងឱកាសពិធីរៀបអាពាហ៍ពិពាហ៍របស់នាងកាលពីថ្ងៃទី12វិច្ឆិកាសូមអរគុណបាទលោកម្ចាស់ហើយខ្ញុំក៏សូមអរគុណផងដែរលោកបងលាវឆេងហៀតពីក្រុង Orange រដ្ឋ California ចំពោះសម្បត្តិជូនពរសព្ទសាធុការដល់កូនខ្ញុំដល់បុត្រីខ្ញុំនិងជំនួយដល់វិទ្យុខ្មែរពិភពលោក November 13, 2017 Dear Mr. Swift ជាបឋមខ្ញុំសូមជួយត្រេកអរលោកប្អូនព្រមទាំងគ្រួសារដែលបានចូលរួមជាអធិបតីក្នុងពិធីអាពាហ៍ពិពាហ៍កូនស្រីប្រុសរបស់លោកដែលទៅកន្លងទៅថ្មីនេះខ្ញុំសូមសរសើរហើយសូមជូនពរចំពោះគូស្វាមីភរិយាថ្មោងថ្មីនេះសូមកូនជួបប្រទះតែនឹងសេចក្តីសុខចម្រើនតរៀងទៅខ្ញុំបានភ្ជាប់មកជាមួយនៅឆែក$100ដើម្បីវិទ្យុខ្មែរពិភពលោកនិងលោកសវិតសូមលោកប្អូនព្រមទាំងគ្រួសារមានសុខភាពល្អសប្បាយរីករាយតទៅដោយក្តីរាប់អានពីខ្ញុំនិងគ្រួសារអរគុណបងអរគុណបងលាឆេងហៀតជួយមករហូតខ្ញុំមិនដឹងជាសងគុណយ៉ាងណាទេបាទខ្ញុំសូមអរគុណលោកសេងសារៈពីក្រុង Wheeling រដ្ឋ Illinois ផងដែរដែលផ្ញើសម្បត្តិខ្លីៗមកខ្ញុំដូច្នេះជម្រាបសួរលោកសានសវិតភ្ជាប់ជាមួយនេះគឺឆែក$70 $40សម្រាប់ជួយវិទ្យុខ្មែរពិភពលោកនិង$30ឲ្យដល់កញ្ញាដារាវីជួយដល់សិស្សក្រីក្រសូមលោកទទួលនៅការរាប់អានពីខ្ញុំនិងភរិយាខ្ញុំអរគុណសារៈបាទសូមអរគុណបាទខ្ញុំនឹងចាត់ការផ្ញើប្រាក់ទៅឲ្យដារាវីបាទសម្បត្តិជា greeting card មួយទៀតបានពីបងគឹមមាសកុយបាទនៅក្នុងប័ណ្ណនោះមានសរសេរថាមកក្មួយស្រីនិងក្មួយប្រុសអ៊ំសូមជូនពរសិរីសួស្តីដល់ក្មួយទាំងពីរឲ្យបានជួបតែនឹងសេចក្តីសុខចម្រើនគ្រប់ប្រការហើយសូមឲ្យក្មួយថែរក្សាសេចក្តីស្រឡាញ់សេចក្តីអាណិតអាសូរសេចក្តីសន្តោសនិងមេត្តាលុះថ្ងៃអវសានហងដោយសេចក្តីស្រឡាញ់និងរាប់អានដ៏ស្មោះពីអ៊ំ
គឹមមាសគួយនឹងគ្រួសារព្រមទាំងចែក$100ទៀតសូមអរគុណបងសូមអរគុណយ៉ាងជ្រាលជ្រៅបាទខ្ញុំក៏បានទទួលបានជូនពរនៅក្នុងឱកាស Thanksgiving ពីលោកហាត់សាំងពី Carrollton រដ្ឋ Texas ផងដែរព្រមទាំងប្រាក់$50ក្នុងនោះផងបាទសូមអរគុណលោកហាត់សាំងលោកជួយវិទ្យុហើយក៏ផ្ញើនេះមកឲ្យខ្ញុំទៀតសូមអរគុណយ៉ាងជ្រាលជ្រៅហើយដូចគ្នាដែរក្នុងឱកាស Thanksgiving ដែលកន្លងមកហើយនេះសូមឲ្យលោកនិងគ្រួសារសុខសប្បាយជួបជុំគ្រួសារជួបប្រទេសតែសេចក្តីសុខសាន្តរៀងដរាបទៅអរគុណបាទក្នុងពេលជាមួយគ្នាលោកគឹមច័ន្ទវង្សក៏បានសរសេរសម្បត្តិទឿនមួយច្បាប់មកឲ្យខ្ញុំជួយផ្សព្វផ្សាយផងដែរសម្បត្តិមានសេចក្តីដូចនេះបាទតាកូម៉ាថ្ងៃអាទិត្យទី19ខែវិច្ឆិកាឆ្នាំ2017ជូនចំពោះលោកសានសវិតសូមលោកជួយផ្សាយប្រាប់ដល់ប្រជារាស្ត្រខ្មែរនៅប្រទេសយើងឲ្យបានដឹងផងអំពីធនាគារតាំងពីឆ្នាំ1979យើងនាំគ្នាចេញពីរបបប៉ុលពតយើងមួយចំនួនបានចាញ់បោកម្ចាស់ធនាគារ Bank ឯកជនជាច្រើនសែនដុល្លារនិងរហូតដល់រាប់លានដុល្លារគឺម្ចាស់ធនាគារបានបិទធនាគារហើយប្រមូលលុយទាំងអស់រត់ទៅប្រទេសក្រៅដូច្នេះប្រជារាស្ត្រខ្មែរយើងគួរតែដកលុយឲ្យអស់ពេលនេះពីព្រោះប្រទេសយើងមានរឿងមិនល្អមកដល់ហើយសូមគិតមើលពីរឿងពិតគួរតែដឹងសូមអរគុណបានសេចក្តីថាខាងសហគមន៍អន្តរជាតិគេនឹងដាក់ទោសកម្ពុជាមានការបង្កកទ្រព្យសម្បត្តិការស្អីហ្នឹងការនេះនឹងជំរុញឲ្យធនាគារឯកជនមួយចំនួនអាចនឹងធ្វើដោយដែលលោកគឹមច័ន្ទវង្សបានទឿនមកព្រោះថាកាលពីមុនក៏ធ្លាប់មានរឿងដែលថាពួកធនាគារខ្ចប់លុយរត់ចោលស្រុកអីចឹងបាទធ្វើឲ្យអតិថិជនខូចខាតអស់ជាច្រើនសែនច្រើនលានអរលោកអ្នកនាងមានស្ដាប់ជាទីគោរពរាប់អានមុននឹងជម្រាបលាលោកអ្នកនាងនៅក្នុងនាទីពីនេះពីនោះថ្ងៃនេះខ្ញុំសូមអានកូនសម្បត្តិមួយរបស់លោកឈុនហានឬហានឈុនដែលសរសេរមកខ្ញុំដូចនេះសូមជម្រាបសួរលោកបងសានសវិតពីចម្ងាយខ្ញុំជាអ្នកសរសេរផ្ញើអ៊ីមែលចេញអាសយដ្ឋាន Ligado PS ទៅបងកាលពីថ្ងៃ24វិច្ឆិកាឆ្នាំ2017ហើយបងបានអានតាមវិទ្យុខ្មែរពិភពលោកកាលពីថ្ងៃ25វិច្ឆិកា2017ខ្ញុំសូមបងមេត្តាជួយធ្វើការកែតម្រូវឲ្យខ្ញុំវិញផងថាការបញ្ចេញយោបល់តាមអ៊ីមែលខាងលើនេះគឺជាយោបល់ផ្ទាល់ខ្លួនរបស់ខ្ញុំមិនពាក់ព័ន្ធនឹងអង្គការ Ligado ជាស្ថាប័នរបស់ខ្ញុំនោះទេដោយសារតែខ្ញុំច្រឡំប្រើអាសយដ្ឋានអ៊ីមែលរបស់ស្ថាប័ននេះជាកំហុសរបស់ខ្ញុំដែលមិនបានប្រើអ៊ីមែលផ្ទាល់ខ្លួនខ្ញុំសង្ឃឹមថាលោកបងសានសវិតយោគយល់ដល់រូបខ្ញុំបាទនិងសូមជួយចាក់ផ្សាយការកែតម្រូវដោយក្តីអនុគ្រោះសូមលោកបងទទួលនៅការគោរពរាប់អានដ៏ស្មោះស្ម័គ្រអំពីខ្ញុំសូមអរគុណបាទខ្ញុំសូមធ្វើការកែតម្រូវឲ្យបាទសម្បត្តិនឹងគឺជារបស់លោកឈុនហានឬក៏ហានឈុនរឿងក៏សូមឲ្យចាប់តែប៉ុណ្ណេះអរលោកអ្នកនាងមានស្ដាប់ជាទីគោរពរាប់អានពីនេះពីនោះថ្ងៃនេះសូមអេវ៉ាំងតែប៉ុណ្ណេះបាទជម្រាបលា